សំណាក់ដៃជួសហ៊ុនសែនបានថ្លែងនូវអំណរគុណចំពោះម្ចាស់បន្ទប់ជួលដែលប្រកាសមិនយកថ្លៃឈ្នួលបន្ទប់ជួលពីកម្មគកកម្មការនីរយៈពេល3ខែដោយសារតាស្ថានភាពនៃការឆ្លងជំងឺ Covid-19 នៅក្នុងព្រឹត្តិការសហគមន៍នៅតាមបន្តការឡើងជាលំដាប់ពីមួយថ្ងៃទៅមួយថ្ងៃហើយច្បាប់ស្ដីអំពីការទប់ស្កាត់ជំងឺឆ្លងរីកដាលជាពិសេសជំងឺ Covid-19 និងជំងឺកាយសហដោយដូចនេះ ត្រូវបានបង្កើតឡើងហើយដើម្បីការពារអាយុជីវិតរបស់ប្រជាពលរដ្ឋសុខ omial ភាពសុខភាពសាធារណៈនិងសន្តិភាពសាធារណៈព្រមទាំងកាត់បន្ថយឲ្យបានជាអតិបរមានៅផលប៉ះពាល់នៃការឆ្លងចំនឿនេះចំពោះវិស័យសង្គមនិងសេដ្ឋកិច្ចក្នុងប្រទេសជាតិនៃចក្រកម្ពុជាក្នុងនោះដែរសម្តេចនាយជុហ៊ុនសែននាយរដ្ឋមន្ត្រីបានចូល comment ក្នុងគណៈនៃ Facebook មួយដែលមានឈ្មោះថាឈឿនប៊ុនធន ដែលបានថ្លៃអំណរគុណចំពោះទឹកចិត្តដែលលោកបានប្រកាសមិនយើងថ្លៃឈ្នួលពីកម្មកកម្មការនីរយៈពេល3ខែគឺចាប់ពីខែមិញារហូតដល់ខែឧសភាដើម្បីចូលរួមសម្រាប់ការលម្ាក់របស់កម្មកកម្មការនីក៏ដូចជាចូលរួមជាមួយនឹងរដ្ឋថែបាលនៅក្នុងក្រីលម្ាក់ដោយសារជំងឺ Covid-19 ក្នុងលូដែរដែលសារតែឃើញពីការលំបាករបស់បងប្អូនខ្មែរមួយចំនួនលោកឈឿនបញ្ឆន់ដែលជាម្ចាស់ផ្ទះមួយកន្លែងនៅសង្កាត់ស្វាយរលំបានសម្ដែងចិត្តមិនយកថ្លៃផ្ទះជួល២អ្នកជួលផ្ទះរបស់លោកចំនួន៣ខែនេះគឺជាឬមួយដែលគូអោយគ្រប់ទៅកាន់ម្ចាស់ផ្ទះខាងណោះយ៉ានាមិញនេះជាក្លំសាទាំងស្រុងដែលម្ចាស់ផ្ទះខាងលើបានបង្ខោះដោយបានលេចឡើងថាទឹកចូលជ្រមុត លោកតាគ្នានៅសង្កាត់ស្វាយរលំខ្ញុំមានបំតុបជួល69បំតុបភិជាចានជាកម្មកររោងចក្រជួលម្នាក់ម្នាក់អ៊ូលដើមកគ្រប់គ្នាថ្ងៃនេះខ្ញុំសម្រេចចិត្តមិនយកខៃឈ្នួល៣ខែពីខៃមីនីរហូតដល់ខៃឧបសគ្គមិនតាទឹកភ្លើងជួយខ្លួនឯងទៅមួយទៀតគ្រប់យ៉ាងដោយសារទ្រង់ COVID-19 មកលេងសង្គមថាវានឹងរលាយឆាប់ឆាប់អរគុណស្ថាបនិក20កុម្ភៈ បងប្អូនមានបន្តពូជទាំងឡាយបើមានអវ័យជួយបានជួយតើគ្មានបរទេសណាមកជួយយើងក្រៅតាពីខ្មែរជួយខ្មែរនោះទេនិយាយតែរឿងបន្តពូជទេហាមប្រៀបធៀបរឿងផ្សេងដរាសាតែឃើញអត្តន័យសារបស់លោកឈឿនប៊ុនឆອນបានលើកឡើងបែបនេះហើយធ្វើសំដេចហ៊ុនសែនបានចូលទៅខមិនអរគុណចំពោះទឹកចិត្តដ៏សប្បុរសដែលបានរូបចំណាយ ជួយកាត់បន្ថយការលំបាករបស់រិទ្ធរតថាភិបាលបាទហើយនេះក៏ជាលើកទី1ដែរដែលសម្ដេចលោកបានចូលទៅខមមិនលើកទឹកចិត្តទៅដល់មជ្ឈដ្ឋានដែលសិនដោះប្រព័ន័យទៅដល់បងប្អូនដែលបានជួយបន្តពឬក៏ផ្ទះរបស់ខ្លួន ជាពិសេសគឺបងប្អូនដែលជាកម្មគកកម្មការនីតាមដងដែលគាត់បាននឹងកំពុងខ្វះខាតជាពិសេសគឺបញ្ហា Covid-19 តាមដងដាក់បានវិយលុកមកលើប្រទេសកម្ពុជាយ៉ាងធ្ងន់ធ្ងរដែលជាហេតុធ្វើឲ្យបងប្អូនកម្មគកកម្មការនីគាត់មានការលំបាកសម្រាប់រកប្រាក់ចំណូលបន្ថែមបានហើយក្នុងនោះក៏លោកប៊ុនឈនក៏បានសម្រេចចិត្តថាផ្អាកមិនយកថ្លៃបន្តពូជ ចំនួន3ខែចាប់ពីខែមីនាដល់ខែឧបសភាបាទបានហើយចំនួនឲ្យបងប្អូនកម្មកគណៈកម្មការនេះក៏ដូចជាបងប្អូនដែលបានជួយបន្តពពីម្ចាស់ផ្ទះគឺលោកប៊ុនឆនបាទជួយ៧គ្រួសារឲ្យមានសុខភាពល្អសម្ញាល្អនិងជួបតើសេចក្តីសុខសេចក្តីចម្រើនពេញមួយជីវិតបាទចំពោះអត្តបតព័ត៌មានខែនេះខ្ញុំបាទសូមម្ចាស់តាបងណាឥឡូវនិយាយម្ចាស់បរំតនឹងអត្តបតព័ត៌មានថ្មីមួយទៀតតែកតទៅនឹង វេលានេះហើយសំបីតែអាចារ្យធំក៏ពោលពាក្យយ៉ាងកំសត់ទៅកាន់មត្តភៈក្រោយស្លាប់ដោយសារជំងឺ Covid-19 ព្រមិធមួយចំនួនបានជ្រាបហើយពីដំណឹងដ៏សែនក្រៀមក្រំនិងសោកស្ដាយជាទីបំផុតដែរក្រសួងសុខាភិបាលបានឲ្យដឹងការពិព្រឹកមាញ់ថាមានអ្នកជំងឺ Covid-19 ចំនួន2អ្នកបានទទួលមរណភាពក្នុងនោះក៏មានអ្នកសន្លប់ក៏មានអ្នកគឺឈ្មោះ DJ Boom ដែលមានឈ្មោះបោះសម្លេងនៅក្នុងវិស័យសិល្បៈហើយចំពោះការស្លាប់នេះធ្វើឲ្យមហាជនស្ទើរតែមិនគួរជឿ COVID-19 ស៊ុតអូឡ িম্প ិកมันអាចទៅទទួលបានបន្ទាប់ពីទទួលបានតំណែងដ៏ក្រឹមក្រំធ្វើឲ្យមិត្តភក្តិរួមអាជីពជាច្រើនបានសង្ស័យការសោកស្តាយជីវជនពេកនិងចូលរួមរំលែកទុកចំពោះគ្រូសាស្ត្រនិស្សិតដែលបានបាត់បង់មនុស្សជាទីស្រឡាញ់ទាំងស្រស់ស្រស់បែបនេះក្នុងនោះដែរ ជាគ្រឿងក៏មានម็ดម็ดសលបកកសលបកកករណីជាច្រើនបានបង្ហាញអារម្មណ៍សោកស្តាយនិងជូររំលែកទុកគ្រប់គ្រប់គ្នាក្នុងនោះដែរអាចារ្យធំនគររាជកនៅមិនសក់ដែលបានបတ်បងទុនធានដ៏សំខាន់សម្រាប់បងប្អូនខ្មែរនេះជាការរៀបរាប់របស់លោកដោយក្នុងនោះលោកបានរៀបរាប់ថាកូវីដយកជីវិតអាចឲ្យស្ម័គ្រមុំអកុសលម្ល៉េះលោកអើយវិបាកតទៅយ៉ាងណា សពមច្ចុះពួរទៅកាន់សកតិភពគបៃក្លៀងក្លៀតឡើយណាសំឡាញ់សពបីតបុនក៏មិនអាចសូមបងប្អូនប្រុងប្រយ័ត្នឲ្យបានខ្ពស់បំផុតចំពោះមេរោគដ៏សាហាវមួយនេះ៣កំ៣កាពីគូបញ្ជាផងដាថាបរោះជំនិត្តខ្មែរអាយុ38ឆ្នាំដែលមានអាសយដ្ឋាននៅឃុំសាមគ្គីសង្កាត់ត្រពាំងក្រសាំងខណ្ឌពូសែនជ័យរាជធានីភ្នំពេញ នៅថ្ងៃទី16ខមីនីឆ្នាំ2021បានរកឃើញទេវវិជំនាន COVID-19 និងបានដាក់ឲ្យសម្រាប់ព្យាបាលនៅសន្តាគារ The Great Duke ហើយរហូតដល់ថ្ងៃទី20ខមីនីឆ្នាំ2021ដែលសារអាការៈហត់បរះខាងលើត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យមជ្ឈិបគ្មែសវិទដើម្បីព្យាបាលហើយនៅថ្ងៃតទៅតាល់ក្រុមគ្រូពេទ្យក៏បានពិនិត្យសុខភាព នឹងធ្វើការថតស៊ូតរបស់គាត់បង្ហាញថាគាត់មានការរលាកស៊ូតធនធ្ងរនិងខ្សោយស៊ូតខ្លាំងនឹងបានប្រើប្រាស់ម៉ាស៊ីនចំនួនផ្លូវដង្ហើមនៅថ្ងៃដដែលនោះរហូតដល់ខែចុងក្រោយនេះប៉ុន្តែដោយសាររលាកស៊ូតធនធ្ងរខ្លាំងពេកនិងខ្សោយស៊ូតខ្លាំងទៅខ្លាំងទៅក៏បានធ្វើឲ្យលោកបាត់បង់អាយុជីវិតនៅថ្ងៃទី15ខែមីនាឆ្នាំ2021នេះ វេលាម៉ោង7:00និង35នាទីបាទទោះបីជាមានការខិតខំប្រឹងប្រែងយើងជិតទុកដាក់អស់ពីសមត្ថភាពរបស់ក្រុមគ្រូពេទ្យក៏ដោយបាទហើយចំពោះអត្តបត៌ពរភូមិនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា